ការដកតួនាទីរបស់លោកថៃកុងថៃនេះជាការអនុវត្តទៅតាមលក្ខន្តិកៈនិងក្រមប្រតិបត្តិរបស់សហព័ន្ធខ្មែរកម្ពុជាក្រមបន្ទាប់ពីគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមមានទទួលបានជោគជ័យនិងលទ្ធផលផ្លែផ្កាណាមួយក្នុងការសម្រាប់សម្រួលជាមួយនឹងលោកថៃកុងថៃដោយសារលោកថៃកុងថៃមិនព្រមចូលរួមប្រជុំនៅក្នុងអង្គប្រជុំនិងតុលាការសន្និបាតដើម្បីដោះស្រាយបញ្ហាដែលមានចំពោះមុខនិងស្វែងរកផែនការបន្តទៅមុខទៀតសម្រាប់ស
មកប្រជុំជជែកគ្នាដើម្បីស្វែងរកដំណោះស្រាយបញ្ហាលោកថៃកុងថៃមណាក់អេងបែរជាលែងស្ដាប់មតិនិងហេតុផលផ្សេងៗដែលគណៈកម្មការនយោបាយបានផ្ដល់យោបល់ជូនគាត់ហើយបានយកលេខផ្សេងៗជូនប្រកាន់គណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រោមកាន់តែខ្លាំងជាងមុនរួចផ្សព្វផ្សាយរឿងរ៉ាវប្រទេសក្នុងចេញជាសាធារណៈនៅតាមបណ្ដាញសង្គមហ្វេសប៊ុកនិងអ៊ីមែលទៅវិញ ដោយការអត់ធ្មត់សម្រាប់សម្រួលជាមួយនឹងលោកថៃកុងថៃអស់ជាច្រើនខែកន្លងមកមិនមានលទ្ធផលគណៈកម្មការនយោបាយពិនិត្យឡើងវិញនៅតង្វើនិងសកម្មភាពរបស់លោកថៃកុងថៃដែលបានប្រព្រឹត្តនាពេលកន្លងមកឃើញថាលោកថៃកុងថៃបានបំពានលើក្រមប្រតិបត្តិឬច្បាប់ផ្ទៃក្នុងសម្រាប់គណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រោមជាទម្ងន់និងលោកថៃកុងថៃមិនព្រមធ្វើការជាមួយគណៈកម្មការនយោបាយ ในสหพันธ์ขมายกัมพูชีกรอมดำไปสวงรอบเพียบริจมเรนดอสหพันธ์ขมายกัมพูชีกรอมเพราะโลกไทยของไทยมีบำนองจังมังเกิดคณะกรรมการเวฟเซงมวยเตี้ยได้ประตูปีละคันติกะระบาดสหพันธ์ขมายกัมพูชีกรอมดำไปบำเรอมาให้จัตตาปตอกพลวนระบาดกอดแต่ปนนอกข้างกรมนี้เจียจำนวนมวยจำนวนแดนนำอ้อยคณะกรรมการนายกในสหพันธ์ขมายกัมพูชีกรอมบ้านบัชนอตสำหรับดอกตัวในเตี้ยระบาดโลกไทยของไทยปีประเทศประเทศบัตในสหพันธ์ขมายกัมพูชีกรอม ទី1បំពេញលើក្រមប្រតិបត្តិឬច្បាប់ផ្ទៃក្នុងសម្រាប់គណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមនៅថ្ងៃទី20ប្រាំបួនខែឧសភាឆ្នាំ2015នៅក្នុងមហាសន្និបាតសកលលើកទី10នៃសហព័ន្ធខ្មែរកម្ពុជាក្រមដែលបានប្រព្រឹត្តតទៅនៅទីក្រុងសានហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកសមាជិកគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមចំនួន13អង្គក្នុងនោះមានលោកថៃកុងថៃផង បានធ្វើសច្ចាប្រណិធាននិងបានចុះហត្ថលេខាសន្យាថានឹងគោរពតាមក្រមប្រតិបត្តិឬច្បាប់ផ្ទៃក្នុងសម្រាប់គណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមក្រមប្រតិបត្តិនោះសហព័ន្ធខ្មែរកម្ពុជាក្រមបានធ្វើឡើងដើម្បីទុកជាបន្ទាត់ឲ្យគណៈកម្មការនយោបាយទាំងអស់នៃសហព័ន្ធខ្មែរកម្ពុជាក្រមជាថ្នាក់ដឹកនាំកំពូលយកទៅអនុវត្តក្នុងគោលបំណងរក្សាសេចក្តីថ្លៃថ្នូរ នឹងលើកកំពស់ប្រសិទ្ធភាពនៃចលនាតស៊ូរបស់សហព័ន្ធខ្មែរកម្ពុជាក្រមឲ្យមានស្ថិរភាពនិងនិរន្តរភាពតទៅអនាគតក្នុងដំណើរឆ្ពោះទៅយកសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងបន្ទាប់ពីបានចុះហត្ថលេខាធ្វើសច្ចាប្រណិធានទទួលស្គាល់ក្រមប្រតិបត្តិរួចមកលោកថៃកុងថៃបានបំពេញលើចំណុចការប្រើអាជ្ញានិងការសម្ងាត់នៃក្រមប្រតិបត្តិឬច្បាប់ផ្ទៃក្នុងនេះជាបន្តបន្ទាប់ក៏ការប្រើអាជ្ញា នៅក្នុងចំណុចមួយនៃការប្រើអាជ្ញាបានចែងថាគណៈកម្មការនយោបាយមិនត្រូវតាក់ទងជាមួយគណៈកម្មការសាខាដើម្បីបានលុយកាក់សម្រាប់ធ្វើសកម្មភាពដោយគ្មានការអនុញ្ញាតពីគណៈកម្មការនយោបាយឡើយប៉ុន្តែលោកថៃកុងថៃបានបញ្ជាមិនអោយគណៈកម្មការសាខានៃសហព័ន្ធខ្មែរកម្ពុជាក្រមផ្ញើថាវិការចូលធានាគារសហព័ន្ធខ្មែរកម្ពុជាក្រមរហូតដល់សហព័ន្ធខ្មែរកម្ពុជាក្រមអស់ថាវិការសម្រាប់ដំណើរការហើយឈានដល់ការសម្រេចបិទធានាគារ ថាវិការជាឧបករណ៍មួយសម្រាប់ទ្រទ្រង់ដល់សហព័ន្ធខ្មែរកម្ពុជាក្រមឲ្យមានដំណើរទៅមុខមិនអាចខ្វះបានប៉ុន្តែលោកថៃកុងថៃខ្លួនឯងបែជារារាំងមិនអោយសមាជិក
Ning kana kamaka saka, ning the ban panya tabeka, jotaneke, the hap on kame kambuchi krom, diamond ban pipiata, jimon and kana kamaka, the yok lie. Kang kromni, jis a blink, rabah look tag on tag, that ban tag nokanon kama with hip side, neighbor chukame people low, garbet night deeper moy, kamakarachan and peep on dapper pee. Appearing the look, mantak tong tokana kamaka saka, the hap on kame kambuchi krom, mon opinia tabeka, jotaneke, rabah the hap on kame kambuchi krom. លោកថៃកុងថៃបានមានប្រសាសន៍ថាព្រះសាពន់វាប្អោះលុយហើយលោកនឹងសោះតែលុយតែ ខការសម្ងាត់លោកកណ្ដុងចំណុចមួយនៃការសម្ងាត់បានចែងថាគណៈកម្មការនាយកមិនត្រូវបង្ហាញព័ត៌មានសម្ងាត់យ៉ាងទ្វេប្រហែសដោយកប់ជួនឬតាមរយៈការសន្ទនាជាសាធារណៈដែលអាចនាំឲ្យលើកខ្ចោះខ្ចាយឬនាំឲ្យមានការបោកស្រាយខុសផ្ទុយទៅវិញលោកថៃកុងថៃបានទម្លាយព័ត៌មានផ្ទៃក្នុងចេញជាសាធារណៈនៅតាមបណ្ដាញសង្គម Facebook នឹងភាគីមួយទៀតដែលមិនមែនជាសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមបានជ្រាបនៅសារដែលសមាជិកគណៈកម្មការនយោបាយបានពិភាក្សាគ្នាតាមរយៈអ៊ីមែលជាបន្តបន្ទាប់ទី2គ្មានបំណងធ្វើការបន្តជាមួយនឹងគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមលោកថៃកុងថៃបានបដិសេធចូលរួមកិច្ចប្រជុំជាមួយនឹងសមាជិកគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមជាបន្តបន្ទាប់មកបន្ទាប់ពីសមាជិកនៃគណៈកម្មការនយោបាយបានបោះឆ្នោតឲ្យលោក
ន្និបាតសកលលើកទី10នៃសហព័ន្ធខ្មែរកម្ពុជាក្រមដែលបានធ្វើនៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកកាលពីថ្ងៃទី29ខែឧសភាឆ្នាំ2016កន្លងទៅនេះខាងក្រុមនេះជាកាលបរិច្ឆេទដែលលោកថៃកុកថៃបានបដិសេធចូលរួមអង្គប្រជុំនិងកិច្ចប្រជុំទូរសន្និបាតតាមរយៈ Skype ជាមួយនឹងសមាជិកគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមជាបន្តបន្ទាប់មកដោយលោកថៃកុកថៃលើកហេតុផលថាកិច្ចប្រជុំតាម Skype មិនមានសុវត្ថិភាពក្នុងការរក្សាសម្ងាត់នៅថ្ងៃទី3ខែកញ្ញាឆ្នាំ2016គណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមបានបើកកិច្ចប្រជុំបិទទ្វារមួយនាវត្តខ្មែរកម្ពុជាក្រមនៅទីក្រុង Hamilton ខេត្តអនតារីយ៉ូប្រទេសកាណាដាផ្តោតលើរបៀបវារៈសំខាន់ៗដូចជាទី1ពិភាក្សាអំពីអភិបាលកិច្ចតួនាទីនិងកាតព្វកិច្ចទទួលខុសត្រូវរបស់មេដឹកនាំទី2ពិភាក្សាអំពីគោលដៅនិងគម្រោងផែនការដែលអាចអនុវត្តបានក្នុងរយៈពេលខ្លីរយៈពេលមធ្យមនិងរយៈពេលយូរអង្វែងទី3ពិភាក្សាអំពីការធ្វើផែនការនិងការអនុវត្តលើផែនការហិរញ្ញវត្ថុទី4ពិភាក្សាអំពីគម្រោងធ្វើសន្និបាតប្រចាំឆ្នាំ2016នៅទីក្រុងអាតឡង់តារដ្ឋចចាសហរដ្ឋអាមេរិកកិច្ចប្រជុំនោះគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមទាំងអស់បានធ្វើដំណើរពីសហរដ្ឋអាមេរិកទៅប្រទេសកាណាដាជាទីដែលជិតផ្ទះរបស់លោកថៃកុកថៃដើម្បីសម្រួលដល់លោកថៃកុកថៃបានចូលរួមប្រជុំប៉ុន្តែលោកថៃកុកថៃបែជាបដិសេធមិនចូលរួមប្រជុំដោយមិនបានបញ្ជាក់អំពីមូលហេតុបន្ទាប់មកនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2016លោកថៃវៀនជាអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានចេញលិខិតជាផ្លូវការមួយអញ្ជើញលោកថៃកុកថៃឲ្យចូលរួមប្រជុំទូរសន្និបាតតាមរយៈ Skype នៅថ្ងៃទី24ខែកញ្ញាឆ្នាំ2016ដើម្បីពិភាក្សាអំពីគម្រោងធ្វើសន្និបាតប្រចាំឆ្នាំ2016នៅទីក្រុងអាតឡង់តារដ្ឋចរចាសហរដ្ឋអាមេរិកនិងផែនការផ្សេងផ្សេងទៀតតែលោកថៃកុកថៃបានបដិសេធមិនចូលប្រជុំជាបន្តបន្ទាប់ដោយលោកលើកហេតុផលថាប្រជុំតាម Skype មិនមានសុវត្ថិភាពក្នុងការរក្សាសម្ងាត់ទូរសន្និបាតនេះបានធ្វើចំនួន5លើកហើយលោកសិនហួរជាអគ្គលេខាធិការនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានផ្ញើសេចក្តីអញ្ជើញតាមរយៈអ៊ីមែលចំពោះគណៈកម្មការនយោបាយទាំងអស់ឲ្យមកចូលរួមប្រជុំតែលោកថៃកុកថៃបានបដិសេធមិនព្រមចូលរួមប្រជុំគ្រប់ពេលសូមបញ្ជាក់ថាសហព័ន្ធខ្មែរកម្ពុជាក្រមជាអង្គការដឹកនាំដ៏សំឡេងពីរភាគ3នៃគណៈកម្មការនយោបាយនិងការសម្រេចរបស់អធិបតីមានន័យថារាល់គម្រោងការទាំងអស់ដែលសហព័ន្ធខ្មែរកម្ពុជាក្រមគ្រោងនឹងធ្វើត្រូវបានការបោះឆ្នោតរកសំឡេងគាំទ្រពីគណៈកម្មការនយោបាយចំនួន2ភាគ3ទើបអាចសម្រេចជាការបានប្រសិនបើមានករណីសម្លេងស្មើគ្នាវិញអធិបតីជាអ្នកសម្រេចទូរិយសន្និបាតតាមរយៈ Skype ទាំង5លើកនោះរួមមាន
Lớp tí mùi, nốt ngay tí mập hay bôn khe cả nhà chân nằm bì bôn đọc ra mùi. Lớp tí bí, nốt ngay tí bàm bay khe tòa lá chân nằm bì bôn đọc ra mùi. Lớp tí bấy, nốt ngay tí đọc ra mùi khe tòa lá chân nằm bì bôn đọc ra mùi. Lớp tí bốn, nốt ngay tí mập hay bì khe tòa lá chân nằm bì bôn đọc ra mùi. Lớp tí bàm, nốt ngay tí xam sập khe tòa lá chân nằm bì bôn đọc ra mùi. Tù rẽ xa nệ bát, miên ca chú rôm bì khả nạ cam នឹងទីប្រឹក្សាពីរូបទៀតចំណែកលោកថៃកុកថាច់មិនព្រមចូលរួមប្រជុំនៅក្នុងទូរស័ព្ទសន្និបាតលើកទី5នោះដល់សង្កេតឃើញទង្វើរបស់លោកថៃកុកថាច់មិនព្រមចូលរួមពិភាក្សាជាមួយនឹងគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រោមទើបគណៈកម្មការនយោបាយនឹងទីប្រឹក្សាសហព័ន្ធខ្មែរកម្ពុជាក្រោមបានបោះឆ្នោតសម្រេចមិនទៅចូលរួមសន្និបាតប្រចាំឆ្នាំ2016នោះទីក្រុងអាត្លង់តារដ្ឋចចាសហរដ្ឋអាមេរិកដែលរៀបចំឡើងដោយលោកថ
យគណៈកម្មការនយោបាយក៏បានឯកភាពគ្នាសម្រាប់រៀបចំសន្និបាតប្រចាំឆ្នាំ2016នាថ្ងៃទី13 14និង15ខែមករាឆ្នាំ2017នៅទីក្រុង Las Vegas រដ្ឋ Nevada សហរដ្ឋអាមេរិកវិញមូលហេតុដែលលោកថៃកងខាច់ទេសកិច្ចវេមិនព្រមចូលរួមប្រជុំជាមួយនឹងគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមនោះប្រុសលោកថៃកងខាច់មានបំណងចង់បង្កើតគណៈកម្មការថ្មីមួយនៅក្រៅច្បាប់ដែលនឹងគ្រប់គ្រងដោយខ្លួនលោកផ្ទាល់ក្រុមគោលបំណងបដិខ្លួនចេញពីគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមសប្តាហ៍ថ្ងៃសូមបញ្ជាក់ថាគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមសប្តាហ៍ថ្ងៃជាគណៈកម្មការមួយកើតចេញពីការបោះឆ្នោតស្របច្បាប់នៅក្នុងមហាសន្និបាតសកលលើកទី10នៃសហព័ន្ធខ្មែរកម្ពុជាក្រមដែលបានធ្វើនៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកកាលពីខែឧសភាឆ្នាំ2016កន្លងទៅនេះយោងតាមប័ណ្ណសម្ភារមួយដែលលោកថៃកងថៃបាននិយាយជាមួយនឹងវិទ្យុខ្មែរពិភពលោកនៅថ្ងៃទី6ខែមករាឆ្នាំ2017កន្លងទៅនេះលោកថៃកងថៃបានបញ្ជាក់ថាលោកនឹងរំលាយនូវសមាជិកគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមសប្តាហ៍ថ្ងៃចូលទាំងអស់ហើយលោកនឹងជ្រើសរើសយកមនុស្សថ្មីដែលមានសញ្ញាបត្រមកធ្វើការជាមួយនឹងលោកវិញដោយលោកថៃកងថៃចូលគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមសប្តាហ៍ថ្ងៃថាជាកំតិចមនុស្សនិងគ្មានគោលការណ៍ច្បាស់លាស់លោកថៃកងថៃបានមានប្រសាសន៍ថាលោកគ្រប់ស្មារតីហ្នឹងមិនថាអង្គការខ្មែរក្រមអង្គការខ្មែរចុះឡើងចុះឡើងឯម្នាក់ម្នាក់សុទ្ធតែយ៉ាប់តែនោះអោយលុយតិចតួចមកអានោះទិញនេះអានោះទិញនោះទៅវាគ្រោះថ្នាក់មនុស្សគ្មានចំហអាហ្នឹងទៅវាអត់មាន principle អីសោះតែគិតថាបើស្ដារវាស្ដារយន្តលយោសមាជិកទៅសកាត់ដើម្បីឲ្យកុំអោយពួកហ្នឹងធ្វើតាមតែអំពើចិត្តសង្កត់ទៅត្រូវតែគោរពឡើងវិញអាវិន័យវាជួយអាណាខុសតឲ្យប្រមាណអានឹងតលលេខល្អបន្តិចអញ្ចឹងបបោណាក្រោយល្អវិញអាក្រោយនោះអស់មានចិត្តមនុស្សយើងយកអ្នកមានចំណេះត្រឹមត្រូវមានសញ្ញាបត្រមានសញ្ញាអីត្រឹមត្រូវនៅបរទេសនៅអាហ្វ្រិកនៅកាណាដានៅអីនោះបន្តឲ្យប្រើការអ្នកមានសញ្ញាបត្រធំធំប្រើការបន្តឲ្យនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2017ខាងមុខនេះលោកថៃកងថៃនៅសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុងអាត្លង់តារដ្ឋចចានឹងបើកកិច្ចប្រជុំមួយទៀតដើម្បីបង្កើតអ្វីមួយដែលរបៀបពិរះនៃកិច្ចប្រជុំនោះបានបញ្ជាក់ថាពួកគាត់នឹងបង្កើតគណៈកម្មការបណ្ដោះអាសន្នមួយដើម្បីជួយដល់សហព័ន្ធខ្មែរកម្ពុជាក្រមតង្វើនេះបញ្ជាក់អល់ឃើញថាលោកថៃកងថៃធ្វើអ្វីតាមតែចិត្តខ្លួនឯងម្នាក់ដោយមិនមានការអនុម័តសម្លេងពីភាគ3ពីគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមស្របតាមលក្ខន្តិកៈនៃសហព័ន្ធខ្មែរកម្ពុជាក្រមឡើយដោយសារតែលោកថៃកងថៃចង់ប្រែកខ្លួនចេញយ៉ាងនេះហើយទើបគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមខំប្រឹងអញ្ជើញលោកមកសម្រាប់សម្រួលគ្នាយ៉ាងណាក៏ដោយក៏នៅតែគ្មានលទ្ធផលអ្វីដែរទី3លៀបពណ៌នឹងចប់គណៈកម្មការនយោបាយដោយគ្មានការពិតសារអ៊ីមែលសម្ងាត់ដែលគណៈកម្មការនយោបាយជជែកគ្នាអំពីការងាររបស់សហព័ន្ធខ្មែរកម្ពុជាក្រមត្រូវលោកថៃកងថៃចម្លងជូនតោកកាន់មនុស្សជាច្រើននិងភាគីផ្សេងទៀតដែលមិនមែនជាសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមបញ្ជាក់ជាមួយនឹងពាក្យចុតប្រកាន់ផ្សេងផ្សេងលើគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមដោយជាចុតលោកថាច់វៀនជាអធិបតីសហព័ន្ធខ្មែរកម្ពុជាក្រមជាផ្ទុយជួយកងចុតគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមចោះចូលជាមួយនឹងយួននិងបាត់ធានាគេសហព័ន្ធខ្មែរកម្ពុជាក្រមជាដើមការដែលលោកថៃកងថាច់បានចុតលោកថាច់វៀនជាផ្ទុយជួយកងនិងចុតគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមបានចោះចូលជាមួយនឹងយួននោះដោយសារតែលោកថាច់វៀនបានចុះឈ្មោះគាំទ្រលើញត្តិរួមមួយជាមួយនឹងអង្គការអន្តរជាតិចំនួន61អង្គការក្នុងនោះមានអង្គការខ្លំមើលសិទ្ធិមនុស្ស Human Rights Watch
អង្គការលើកលែងទោសអន្តរជាតិអង្គការសហព័ន្ធសិទ្ធិមនុស្សអន្តរជាតិអង្គការស្ថាប័នយូអេសអាលៀនអ៊ីនធឺណាសិនណលរួមជាមួយនឹងអង្គការសិទ្ធិមនុស្សយួនដែលមានមូលដ្ឋាននៅក្រៅប្រទេសមួយចំនួនផងដែរដើម្បីផ្ញើញាត់ទៅប្រធានរដ្ឋសភានៃរដ្ឋាភិបាលវៀតណាមស្នើឲ្យធ្វើកំណែតម្រង់ច្បាប់ស្តីពីការគោរពសាសនានៅក្នុងប្រទេសវៀតណាមតែប៉ុណ្ណោះដោយវាគ្មានក្រុមសារអ្វីមួយបញ្ជាក់ថាសហព័ន្ធខ្មែរកម្ពុជាក្រ
ក្រុមនិងកណៈកម្មការសាខានិងតំបន់នីមួយៗនៃសហព័ន្ធខ្មែរកម្ពុជាក្រមមិនអោយភ្នាក់ងារធនាគារសហព័ន្ធខ្មែរកម្ពុជាក្រមជាច្រើនឆ្នាំមកហើយដែលបានធ្វើឲ្យសហព័ន្ធខ្មែរកម្ពុជាក្រមអស់ថវិកាហើយជាដល់បាត់ធនាគារតែម្ដង 4 ការបំពេញលើលក្ខន្តិកៈសហព័ន្ធខ្មែរកម្ពុជាក្រមនៅក្នុងមាត្រាទី 7 នៃលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រមស្ដីពីកិច្ចប្រជុំត្រង់កថាខណ្ឌទី 1 7.1 ចែងថា កិច្ចប្រជុំប្រចាំឆ្នាំរបស់គណៈកម្មការនាយកត្រូវធ្វើឡើងជារៀងរាល់ឆ្នាំពេលវេលានិងទីកន្លែងកំណត់ដោយគណៈកម្មការនាយកកិច្ចប្រជុំប្រចាំឆ្នាំត្រូវមានរបាយការណ៍ពីអធិបតីប្រធានសភាប្រធានាសភាតំណាងប្រធានប្រតិបត្តិហិរញ្ញិកស្ថាប័នសារព័ត៌មាននិងថ្នាក់ដឹកនាំគណៈកម្មការផ្សេងៗដែលតម្រូវឲ្យបង្ហាញពីសកម្មភាពបើមានការចាំបាច់ក៏ត្រូវរាយការណ៍ផងដែរកិច្ចប្រជុំដទៃទៀតរបស់គណៈកម្មការនាយកត្រូវបានកោះហៅដោយសម
ប្រជុំនៅថ្ងៃទី16 17និង 18ខែធ្នូឆ្នាំ2016 នៅថ្ងៃទី16 17និង 18ខែធ្នូឆ្នាំ2016 នៃសន្និបាតប្រចាំឆ្នាំ2016 ដែលលោកថៃកុងថៃក្រុងនឹងរៀបចំនៅទីក្រុងអាត្លង់តារត់ចរចាថាទៅត្រូវធ្វើយ៉ាងណាខ្លះតែលោកថៃកុងថៃនៅតែមិនព្រមចូលរួមប្រជុំជាមួយនឹងគណៈកម្មការនយោបាយឡើយ 5 អនុវត្តតាមច្បាប់ដល់លោកថៃកុងថៃចេញពីប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមតោះបីសមាជិកគណៈកម្មការនយោបាយម្នាក់ៗខំប្រឹងសម្រាប់សម្រួលជាមួយនឹងលោកថៃកុងថៃដោយធ្វើការអញ្ជើញលោកតាមរយៈលិខិតជាផ្លូវការផង តាមរយៈទូរស័ព្ទជាលក្ខណៈគ្រួសារផងតែគ្មានលទ្ធផលអ្វីសោះជាក់ស្ដែងលោកថៃវៀនជាអធិបតីនិងប្រដាច់ប្រគុណសឹងយ៉ាងរតនាជាប្រធាននាយកដ្ឋានព័ត៌មានបានចេញលិខិតជាផ្លូវការសូមអោយលោកថៃកុងថៃមកអង្គុយទោះមូលដើម្បីដោះស្រាយជាបន្ទាន់នៅបញ្ហាផ្ទៃក្នុងនិងលោកថៃសេជាប្រធានសភាតំណាងលោកចៅរៀបជាប្រធានសភាប្រជាជាតិលោកសឹងសម្រេចជាទីប្រឹក្សាប្រធានតំបន់ប្រធានសាខានិងសមាជិកសមាជិកាមួយចំនួនទៀតនៃសហព័ន្ធខ
ban tổ sắp tổ tổ lục thái khổng khách đâm bay sơ mời lục cho bà chung đọc sáng bánh hạp thay cơ nông nếu bị phía xa phèn ca môi chấm nôn chì mùi nên cân nạc mạc này dốc nên xa hạ phôn khám mẹ cao bà chìa cớm tại khi miền là tập hôn ở vây xa lời đôi sẵn kết khởi cực tầng vừa tiếng ọ hạ bà lục thái khổng khách đôi ban chấm riêng mọc kháng lử lục thạch viên chia thép ở đây nên xa hạ phôn khám mẹ cao bà chìa cớm ban chênh lịch khất chìa phô ca môi chìa bắp cho thang ngay tiết đọc bà bôn khai thân hú chân nam pi bôn đọc bà mùi anh chơi lục thái cầu thách một cho rôm sân bắt chân nam pi bôn đọc bà mùi nên xa hạ bôn khám mẹ Campuchia Krom đã ban riêng trong đô thị Krom Las Vegas rốt nây và đá xa hạ rốt Amerik nếu thang ngay tiết đọc bấy đọc bôn được đọc bàm khai mạc ra chân nam pi bôn đọc bà mùi đọc bây ôi lục thái cầu thách tự sẽ đọc nô ca bọc sài bà nhà hạp xinh xinh pi cả nạ ca mạc ra này dốc đại lục bàn chốt nâng ôi lục thái cầu thách tự bọc sài rốt bà nhà hạp bàn lục ដែលបានចោតទូកណាកម្មការនយោបាយចំពោះមុខសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមនៅក្នុងអង្គសន្និបាតតែលោកថៃកុកថៃមិនព្រមចូលរួមប្រជុំតាមការអញ្ជើញរបស់លោកអធិបតីឡើយបន្ទាប់ពីគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានព្យាយាមសម្រាប់សម្រួលអស់ជាច្រើនខែជាមួយនឹងលោកថៃកុកថៃមិនទទួលបានលទ្ធផលអ្វីសោះនោះហើយលោកថៃកុកថៃនៅតែជ្រើសរើសយកវិធីវាយប្រហារគណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមនឹងទម្លាយសារសន្ទនាសម្រាប់គណៈកម្មការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមជាសាធារណៈនៅតាមបណ្ដាញសង្គម Facebook និង email នោះទៅនៅថ្ងៃទី15ខែមករាឆ្នាំ2017គណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រម
ban ba chnot samleng 2 phiek 3 srap to tam lakkhantika robas sahapon khmae kampuchea krom ning chbab patei knong dot tuneti robas lok thai kong thach cheing pi prathean pratibat sahapon khmae kampuchea krom dambei kom oreak steah ka ngie robas sahapon khmae kampuchea krom dae kampong tae bato pe sakakam leak chak antarajiet 6 lakkhantika robas sahapon khmae kampuchea krom teak tong nang ka ba chnot chreh reak kana kamakan niyok ning ka dok damnaeng No canoe metra bay, Nayla Kantaka, Rabasa Hapon, Kame Kampuchea Krom, Sade P. Kana Kamakana Yok, Trunkata Kanti Boon, Bay Chuchon Boon, Chang on P. Ka Bachnot, Nung Anatakal, Rabakana Kamakana Yok Ta, Ka Bachnot, Nung Anatakal, Rabakana Kamakana Yok, Throw Ban Bachnot, Jerry Nokron Kapichum Pinong, High Throw Bambraka, Kromo Anat Bon Chanam, Ponte Bakana Kamakat May, Jerry Pumton Banu. Kanakamakacha, trote batora hot, not pill bachnot, jerekana kamakani yok tamai. Ka bachnot, trotwellang, tamra beep, lurk die, rue bachnot, loisamat, yoga the tam picturan, rabah neck means a tea bachnot. No canon metrati bay, trunkata kanti pram, bay chutsun pram, slay peak and a kamakani yok, ban machet ha. Kanakamakani yok, good your pickachon, the ban chopchnot, loisamatics a half pond to make Cambodia crumb, bachnot june. នៅក្នុងមហាសន្និបាតសកលនៃសហព័ន្ធខ្មែរកម្ពុជាក្រមដែលធ្វើរៀងរាល់4ឆ្នាំម្ដងបន្ទាប់ពីសមាជិកបោះឆ្នោតជ្រើសបានគណៈកម្មការនាយកប្រជុំហើយគណៈកម្មការនាយកទាំងអស់ត្រូវតែប្រជុំគ្នាបោះឆ្នោតគ្នាឯងម្ដងទៀតដើម្បីជ្រើសរើសតួនាទីនីមួយៗរបស់គណៈកម្មការនាយកម្នាក់ៗតាមរបៀប Yes No ឧទាហរណ៍ដូចជាការជ្រើសរើសតួនាទីអធិបតីប្រធានសភាតំណាងប្រធានសភាប្រតិភិជាអគ្គលេខាធិការជាដើម ប្រសិនបើគណៈកម្មការនាយកគ្រប់ណាម្នាក់បានទទួលសម្លេងគ្រប់ត្រកយេសច្រើនជាងគេពីសមាជិកគណៈកម្មការនាយកដទៃទៀតឲ្យធ្វើតួនាទីអ្វីមួយតួនាទីនោះត្រូវបានទៅគណៈកម្មការនាយករូបនោះដូចជានៅក្នុងអាណត្តិនេះលោកថាច់វៀនបានសមាជិកគណៈកម្មការនាយកបោះឆ្នោតឲ្យធ្វើជាអធិបតីលោកថៃកុងថាច់ធ្វើជាប្រធានប្រតិបត្តិជាដើមយោងតាមលទ្ធផលនៃការបោះឆ្នោតជ្រើសរើសគណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រមសម្រាប់អាណត្តិកាល 2026 មានគណៈកម្មការនាយកទាំងអស់ចំនួន11អង្គក្នុងនោះក៏គណៈកម្មការនាយកដែលបានចាប់ឆ្នោតមានចំនួន 9 រូបគឺទី 1 លោកថាច់វៀនជាអធិបតីទី 2 លោកចៅរៀបជាប្រធានសភាប្រតិភិជាទី 3 លោកថាច់សេជាប្រធានសភាតំណាងទី 4 លោកថៃកុងថាច់ជាប្រធានប្រតិបត្តិទី 5 លោកប្រាក់សេរីបុត្រជាអនុប្រធានទី 1 ទី 6 លោកម៉ៅមូនីជាអនុប្រធានទី 2 ទី 7 លោកត្រឹងបានរិនជានាយកផែនការទី 8 លោកសឿនហួរជាអគ្គលេខាធិការទី 9 លោកត្រឹងយ៉ាប់ជានាយករដ្ឋបាលខ គណៈកម្មការនាយកជ្រើសតាំងដោយគណៈកម្មការនាយកចាប់ឆ្នោតមាន 5 អង្គនិងរូបគឺទី 10 លោកចៅសេរីជាអគ្គហិរញ្ញិកទី 11 ណាក់ស្រីសឹងធានិតជានាយកគណៈកម្មការស្ត្រីទី 12 ណាក់ស្រីគៀងសុធីជាប្រធានគណៈកម្មាធិការយុវជន ទី 13 ប្រដ័យប្រគុនថាច់ត្រឹងធម្មោជាប្រធានគណៈកម្មការសាសនាអន្តរជាតិទី 14 ប្រដ័យប្រគុនសឹងយ៉ាងរតនាជាប្រធាននាយកដ្ឋានព័ត៌មានយោងតាមមាត្រា 3 ត្រង់កថាខណ្ឌទី 3 3.07 ស្ដី 2 ការដកហូតតំណែងបានបញ្ជាក់ថាគណៈកម្មការនាយកអាចបោះឆ្នោតដោយមានសម្លេង 2 ភាគ 3 ក្នុងការសម្រេចចិត្តដកហូត សមាជិកសមាជិកាណាម្នាក់ ដែលមានសកម្មភាពមិនត្រឹមត្រូវចំពោះសហព័ន្ធឬដោយមូលហេតុផ្សេងទៀតប៉ុន្តែសមាជិកសមាជិកាត្រូវទទួលពាក្យប្រមានជាផ្លូវការជាលក្ខណៈអសមុនពេលត្រូវដកហូតតំណែងធម្មតាប្រទេសនីមួយៗតែងមានច្បាប់គ្រួសារនីមួយៗតែងមានវិន័យនិងអង្គការនីមួយៗតែងមានលក្ខន្តិកៈនិងច្បាប់ផ្ទៃក្នុងសម្រាប់ថ្នាក់ដឹកនាំនិងសមាជិករបស់ខ្លួនអនុវត្តតាមដើម្បីប្រទេសនីមួយៗគ្រួសារនីមួយៗនិងអង្គការឬសង្គមនីមួយៗបានកងវង នឹងមានភាពរីកចម្រើនរុងរឿងពីចំនួនមួយទៅចំនួនមួយនោះថ្នាក់ដឹកនាំប្រជាពលរដ្ឋសមាជិកនៃប្រទេសគ្រួសារនិងអង្គការទាំងនោះត្រូវយកច្បាប់ជាធំទាំងអស់គ្នាផ្ទុយទៅវិញប្រសិនបើប្រជាពលរដ្ឋនិងសមាជិកគោរពចំពោះតែបុគ្គលណាម្នាក់ហើយនាំគ្នាប្រកល់វាសនាប្រទេសជាតិឬអង្គការរបស់ខ្លួនទៅឲ្យបុគ្គលនោះមកដឹកនាំផ្ដាច់មុខម្នាក់ឯងទេទីបំផុតប្រទេសជាតិនិងអង្គការរបស់ខ្លួនក៏ត្រូវរលីទៅតាមបុគ្គលម្នាក់
ហើយលោកថៃកុងថៃបែកំណត់ចង់បង្កើតគណៈកម្មការថ្មីរបស់ខ្លួន
ដោយគ្មានការសម្រេចពីគណៈកម្មការនាយកសហព័ន្ធខ្មែរកម្ពុជាក្រោមដោយបានរៀបរាប់មកខាងលើទើបគណៈកម្មការនាយកសហព័ន្ធខ្មែរកម្ពុជាក្រោមអនុវត្តតាមលក្ខន្តិកៈនិងក្រមប្រតិបត្តិឬច្បាប់ប្រទេសក្នុងរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមបានឆ្លងសម្រេចដល់តួនាទីលោកថៃកុលថៃពីប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមជាស្ថាពរដើម្បីពង្រឹងអង្គការសហព័ន្ធខ្មែរកម្ពុជាក្រោមឲ្យមានស្ថិរភាពក្នុងការតស៊ូមត
sắp ngày. Lụng đạp tàu tới nít niên khả nhóm sơn trên đá, lục sơn thái thốn nâng niên khạch mê tá xôm chùm rịp chùn bộ đồng miên sọc khmái nâng bộ đồng miên on trạ chịt. Lục hân sáng, bộ miên pra công lăng dô thía châm phùa, bạc nè dô bài đai chong cấm chạc rớt thả phỉ bản. Lục nè dô rớt thả mân trầy, bộ miên tư nè nè dô bài đai chong cấm chạc rớt thả phỉ bản, kroi ca chánh chân nào ta mân pra cốt ổng nạc. Lục hân sáng ả áng thạ, kà chong cầm tị rớt thạp phí bá ní, cư mình mang chi rướng đài nghi trô bồn ma nụ lái, trô lúc miên dô thiệp bênh nạc nồng đầy. Nẹ nôn bị cà nạp bạc bạc chàng dô khuyên thạ, miên bạc nạ dô bài nà mùi chong bàn kà phá phá đô đòi hẳn xa lái. Hai mùi giang tiết bạc nạ dô bài tiếng núp, chong bàn kà đọc sài bà nhà hát bạc cọp đòi sẵn tệ bị thị. Sa cầm riêng chết thamay tiết rồi bỏ bà thiên cả nạp bà chia chôn Campuchia nơi bây ní. Rồi bà nẹt vơ cách ca lơ cả bà chân nào chặt tục thế. Ní a chia tâm lộp rồi bỏ lộ hồng sàng tới hói. Đã cho chất nì dây đọt đá nằm bằng cọp này hằng xá. Đói xâm án tè tài lơ dô thiê còn tài xa nì dô bài ní. Nâng bằng chê áp thị phố đọc ca xâm đánh chân tẹo nì dô bài. Rồi bỏ bò rốt tam rồi dạ cả bà chân nào lời. Lộ xâm quân thiê mí. นิยุประเทศบัตกระเนกามาธิกาอภิเษกรัตนังยุติทวะนำใบกะบอชนาวดอยเซรัยนังตรมตรัยในกัมพูชีหากัดหะในเฟกเมื่อคืนท่าซาระบอลโลกหงสันเนปเปนีแรงคลายเชียสัญญาในกะบมไพโปรอดมุจฉาชนาวต่อเติดเหยื่อกบันใต้โลกท่านี้อาเชียตมลบจรำได้จรำได้ได้ลงนิยุรธรรมตรัยแต่งแต่เหลือกลางเชียหยุดงบรอดเป็นโลกคลายซาเชียสาธิรณะ ประเทศกัมพูชาทำไมเตี้ยระบาดโลหิตแสนได้มันสำได้จำชมนี้ปนตายเกิดดังแท้ตำนองเจริญโลกในยุโรปทำมันไตรจังเดียมดามเอาอัตตาเมปะประช่างได้ทลอบริกลรัฐภิบาลกาปิจงชนะปีปอนอับประมุยโลกสำเร็จสีได้เติบตายเลี้ยงปีหมกดำในทวีทำไมนี้ทลอบประเมียนกำจัดกรมอุตียมได้โลกสำเร็จสีจังสำได้ดารัฐภิบาลระบาดโลหิตแสน สารบอตัยตะประมุกดักน้อมปะสังกรุจีดได้ทวีล้างกาปิจองแค่ธนูชนะปีปอนอับประมุยคือสำได้ดอกกาจันชนะระบอกขณะปะประชิดจนให้ตามบาเหมือนพร้อมประโกลอำนาจเตะปะระบอโลกนังปรากรมลังกำจัดเจ้าแต่ไม่ดองบาตัวจีบแบบนั้นลูกคนสายไปนี่บานหากาอัมพีวเนียวระบอตัยตะเมปะประชังแท้ กัวกรมเรียนการสมาสมัยเอาไว้จะรบไปไอ้รูปกำลังโยเทียในขนมใดระบอโลกในหลายตีโลกบรรทัดแทนวิกูอ้อยอาม่าได้ละแต่พอชนะมันต้อนหนังบานจับประดามในหลายพ้องสลับแต่ปะในโยบายคลาเฮนประกาศละแต่พอชนะขย้อมมันแต่หายตัวจียังในกระไดแนะนำเปียกระนาปะสังกรุจีดลงยมสวรรค์คลายแทนหมกดาวไปนี่แต่หายขมิ้นปะในโยบายนามวยจังบ้านสังเครียมโดยการเลือกล้างระบอโลกหงสายหนุ่มเลย โลกในยุโรปทำมันเตรียมแซนแต่งกลุ่มเรียมจีนหยกหยอบแท้บาปะระบอโลกจังชนาวนังเมียสังเครียมจีปิเซ่โลกแต่งแต่อ้างปีกำลังโยเทียระบอโลกเตรียมตบสกัดรุจิสไรรอการปนปองนามวยได้จังดูรุมลมรถถับบาสลับฉบับระบอโลกปัญหานี้เตรียมมาเนี่ยตามดานปีประเทศการนโยบายกัมพูชียุทธะนี้เกียร์สัญญาในการกลุ่มเรียมกลมหายดับใบจังบานก้ากรุกรองอำนาจบานยูบรรทัดเตี้ยระบอโลกขนแสน มันตรายอยู่เอ็นเป็นสถานเพียบจนเพียคลุนโรฮิงญาผู้มีคณะหังสาบรรทออกันหลังมันตรายเป็นสกัดจนสถิบนุองค์การสหประชาชาติในสไลยังเฮลีจอดเฟอร์เตสนาเกจสไลเจียวหนึ่งสเปนเราการเปิดอัมพีวิบัติจนเพียคลุนโรฮิงญาโดยจำลองจนเพียคลุนในเพียในระดับประเทศบังคลาเทศตามที่พนักงานสารพันเมียน AFP จำลองจนเพียคล้วนโนตินุบ้านประสิทธิจรกรอ้อยสหกรมโรฮิงญาปีเมินใบปอนเนะได้บ้านรัฐมอกดอกจำลองจนเพียคล้วนประเทศบังคลาเทศจับตังเปกาเวียประหาการปีปรามแคมอกนีองค์การสหประชาชาติบ้านฮาวกาเวียประหาระบอบยูเทียพูเมียทาจีโอกราตกรรมประชังมนุษย์จีดจนอันต่อประเวมุสลิมโรฮิงญาได้รัฐมอกรัฐนรัฐรักขินเพียงครั้งแรกประเทศพูมีทลับรองอำเภอหังซาจิตซาเจริญดองมอกเฮย การไปชนะปีปอนด์ปีอำเภอหังสานี้บ้านบรรดาอเมริกาสลับยังติดปีโรเนียจำแนกอำเภอหังสาระยะเปลี่ยนจังกรณีตระบานองค์การสติมนุในองค์การสหประชาชาติเราเคร่งแท้
មនុស្សស្លាប់ដែលភាគច្រើនជាសហគមន៍រ៉ូហីងយ៉ាណូកើនឡើងជាង1000នាក់ទស្សនកិច្ចរបស់លោកស្រីយ៉ាងហេលីបានធ្វើឡើងបន្ទាប់ពីលោកស្រីបានទស្សនសម្រាប់សម្រួលជីវរដ្ឋថាភិបាលភូមិឲ្យជួយបញ្ចប់វិបត្តិជនភៀសខ្លួនរ៉ូហីងយ៉ាដល់បញ្ចប់ការបង្ក្រាបលើជនជាតិមួយនេះការពីថ្ងៃម្សិលមិញក្រសួងការបរទេសបង់ក្រាបនេះបានអំពាវនាវឲ្យសហគមន៍អន្តរជាតិជួយបញ្ចប់វិបត្តិជនភៀសខ្លួនរ៉ូហីងយ៉ាជាបន្
ក្នុងការលើកឡើងទោសអន្តរជាតិ របាយការណ៍បានលើកឡើងអំពីការកើនឡើងនៅចរន្តនយោបាយញុះញង់ទម្លាក់កំហុសបង្កការស្អប់ខ្ពើមរើសអើងគ្នាដែលធ្វើឲ្យមនុស្សជាតិបែកបាក់គ្នាកាន់តែខ្លាំងចរន្តនេះមិនមែនមានតែនៅតាមប្រទេសតូចតាចទេតែជាពិសេសគឺមាននៅសហរដ្ឋអាមេរិកនិងនៅប្រទេសអឺរ៉ុបដែលសុទ្ធតែមានប្រវត្តិជាប្រទេសគោរពសិទ្ធិមនុស្សគំរូ ឆ្នាំ2006ជាឆ្នាំអក្រក់បំផុតសម្រាប់ការគោរពសិទ្ធិមនុស្សនេះគឺជាសេចក្តីសង្ខេបដ៏ខ្លីនៃរបាយការណ៍ដែលមានកម្រាស់ជាង400ទំព័រដែលអង្គការ ស្ដីអំពីដំណើរថយក្រោយនិងស្ថានភាពដ៏សែនខ្មៅអួអាប់នៃបរិយាកាសសកលលោកដែលពោពេញទៅដោយអំពើហិង្សានិងការរំលោភបំពានសិទ្ធិអង្គការនេះបានលើកឡើងអំពីចរន្តនយោបាយដ៏គួរឲ្យព្រួយបារម្ភនៅតាមប្រទេសធំៗដូចជាសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួននៅទ្វីបអឺរ៉ុបនោះគឺចរន្តគំនិតបែបរុញច្រានទម្លាក់កំហុសឲ្យគ្នាទៅវិញទៅមកទៅលើប្រជាជនដែលមានជាតិសាសន៍ខុសគ្នាឬក៏ដែលកាន់សាសនាខុសគ្នារបាយការណ៍នេះបានលើកឡើងអំព
vinh từ một. Prote Barang nâng prote mùi chùm nguồn tiết nơi ở rộp cùng phong tay prote chôm múc khlang lang nâng trả rộn nơi dô bài xa ọc bớm rửa án khả nền đi đài. Đã xa tay bà nhà hà sẽ tự kịch vị bạp chôn phía khuôn nâng bà nhà hà xoắn tệ sốc. Lộc Salis Shetty. A kẻ lê khá thị cá nơi Amnesty International bàn bình chạy thác xong đây rồi bó nhẹ nơi dô bài đã chọn kênh chùm nánh tam rồi dạy ca nị dây bấm phất bấm phầy cư chìa rương mũi cửu thân ạ bấm phất xong rạp ả nà cột mô nốt chết. Chạy đánh xong đây rồi bó lộn Donald Trump đàm miền công đợt thông thương ngó hôn nị xảy. Rồi bài ca Amnesty International bàn cháu bà căn rồi thả phị bàl Australia đòi trọng trọng thả bàn thông mịch phân hệch bàn đòi. Ở miền ca rung lộp sân môn nút thông thương ngó tên lờ giả hạ cùng chôn triệt đàm mà chả sọc nâng tên lờ chôn phiệt khuôn đà miền bòm nòng một sống sật trọc cáo nợ Australia. Dông tam ca sợp ông kết, ông ca ní bàn lực láng ông phì cả đàn này thừa tiêu đồn cám khám miền mệt tà nâng ông phơ phiệp ảy dụ tệ thoa. Đại là nhà thó nâng propon tù lạc ca Australia bàn phơ tư lơ xa hạ cùng chôn triệt đàm. Mình trầm tay bàn nó rõ tha phị bàn Australia. Mình bàn prang prai chùi đò chì vập hiệp cỡ đô chìa ca áp hiệp vót đò xa hạ cùng chôn triệt đàm chạc sọc đàm miền prong màn chìa chiêng prang phì xài nẹ tê. Ô lý mà đề xí tiêm tía xua chùm lai mình trái tụ cổ rè kháng chứng chung vinh ca sạp rõ bò lô kim chung nàm. Police Malaysia ban ở đằng nơi ngày phụ nữ thả police trong số chấm lái mình trai tụt cơ rèn kháng chiến mình nè, prom tiếng pro cơ rèn kháng chiến pi nè, sinh tiết vẽ phong năng cá slap rồi bao lô kim chống ném, bóng pro mà đại tì tê rồi bao lô kim chống ấn. Police có ban ở đằng phong đái pi cá phong lùi cho tất nông cần lành rẽ xa xả sao rồi bao lô kim chống ném. Pro cơ rèn kháng chiến đại police Malaysia cầm phong tiêm ti ở chỗ khuôn một chai bóng phứ mình mà nè chìa bộ cơ lực bóng ra ca ao cầm phong nạc sẽ cho rốt rồi bỏ cơ rèn kháng chiến nằm mà nè tiết mình một nghĩa chết lệ khá tì bi nây sẽ thàn tụt cơ rèn kháng chiến bởi trăm tì cỡng cô la làm phụ. Pro mốc đặc nôn police chết Malaysia ban pram nè xa bỏ đồ miên nơi thay bộ nịt thả lì khát xa xong ở chỗ khuôn trở bàn bình chung tới càng sẽ thàn tụt cơ rèn kháng chương rủi hỏi. Đại lô xong khâm tha cơ rèn kháng chương nâng xa hạ cá đảm bây chấm rối ai ca sợp ổng kết lơ ca slap rồi bỏ lô kim chung nè miên đồng ná ca lươn từ mục. Có bắn tay không bê chì mùi khí lô cơ bàn pram miên phong đại thả bà sân bà sẽ thàn tụt cơ rèn kháng chương mân xa hạ ca tế nốt bố li nâng pra công lăng đảm bây nón khuôn bố kê mộc xù chùm lời. Cua rùm lọc lăng bình thả
លោកគីមចុងណាមត្រូវបានគេលបធ្វើឃាតកាលពីថ្ងៃទី13ខែកុម្ភៈនៅអាយប្រលៀនយន្តហោះកូឡាឡាំពួររូបភាពកាមេរ៉ាសវត្ថិភាពនៅប្រលៀនយន្តហោះបានបង្ហាញឃើញថានៅពេលដែលលោកគីមចុងណាមកំពុងឈរចាំនៅប្រលៀនយន្តហោះស្ត្រីពីរនាក់បានដើរទៅក្បែរហើយម្នាក់លោកដៃពីក្រៅហើយទៅខ្ទប់មុខរបស់លោករួចហើយដើរចេញទៅបាត់ ក្រោយពេលកើតហេតុលោកគីមចុងណាមបានដើរទៅរកបុគ្គលិកបម្រើការនៅប្រលៀនយន្តហោះឲ្យជួយហើយក្រោយមកក៏ត្រូវដួលសន្លប់និងត្រូវស្លាប់នៅតាមផ្លូវនៅពេលដឹកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបច្ចុប្បន្នប៉ូលីសម៉ាឡេស៊ីបានចាប់ខ្លួនស្ត្រីជនជាតិសង្ស័យទាំងពីររូបព្រមទាំងបុរសជនជាតិម៉ាឡេស៊ីម្នាក់និងកូរ៉េខាងជើងម្នាក់ប៉ូលីសកូរ៉េខាងជើងបួននាក់ផ្សេងទៀតក៏ត្រូវបានស្វែងរកចាប់ខ្លួនផងដែរក
ដែលបានចាប់ខ្លួនចេញពីម៉ាឡេស៊ីទៅដល់ទីក្រុងភ្យុងយ៉ាងហើយប្រមុខដឹកនាំប៉ូលីសម៉ាឡេស៊ីក៏បានឲ្យដឹងផងដែរនៅថ្ងៃពុធនេះថាមានការប៉ុនប៉ងចូលទៅកាន់កន្លែងរក្សាសាកសពរបស់លោកគីមចុងណាមក៏ប៉ុន្តែលោកមិនបានបញ្ជាក់ថាតើអ្នកលួចចូលទៅកន្លែងរក្សាសាកសពនេះជានរណានោះទេដោយគ្រាន់តែប្រាប់ថាយើងដឹងថាពួកគេជានរណា ដោយសារតែមានការប៉ុនប៉ងចូលទៅកន្លែងរក្សាសាកសពរបស់លោកគីមចុងណាមនេះហើយទើបម៉ាឡេស៊ីដាក់ពង្រាយកងកម្មង់ដូអាចប្រចាំការនៅទីនោះបទបញ្ជារបស់ក្រសួងសន្តិសុខមាតុភូមិសហរដ្ឋអាមេរិកផ្ដោតលើការអនុវត្តច្បាប់អន្តរប្រវេសន៍ដោះខ្លាំងក្រសួងសន្តិសុខមាតុភូមិសហរដ្ឋអាមេរិកបានចេញអនុសារណៈពីរដែលបញ្ជាក់ពីការអនុវត្តបទបញ្ជារបស់ប្រធានាធិបតីដូណាល់ត្រាំ ដើម្បីបញ្ជប់ជនអន្តរប្រវេសន៍គ្មានក្រដាសស្នាមចេញពីសហរដ្ឋអាមេរិកឯកសារទាំងនោះបានចេញផ្សាយកាលពីថ្ងៃអង្គារដែលលោកជនខេលីរដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិបានបង្រៀកបញ្ជីឈ្មោះអាទិភាពសម្រាប់ជនអន្តរប្រវេសន៍ដែលប្រជុំការយកចេញពីប្រទេសអាមេរិកសង្ខេបផែនការដើម្បីជួលផ្នែកងារពង្រឹងច្បាប់រដ្ឋប៉ុនអ្នកហើយចាត់តាំងឲ្យពួកអាជ្ញាធរមូលដ្ឋានធ្វើជាមន្ត្រីអន្តរប្រវេសន៍ដើម្បីអនុវត្ត
ត្រូវតែអនុវត្តឲ្យបានស្មោះត្រង់លើច្បាប់អន្តរប្រវេសន៍របស់សហរដ្ឋអាមេរិកប្រឆាំងនឹងអ្នកដែលត្រូវយកចេញពីប្រទេសអាមេរិកអនុស្សរណៈទាំងនោះដែលបានធ្លាយចេញទៅកាន់បណ្ដាញផ្សាយព័ត៌មានកាលពីថ្ងៃសុក្រសប្ដាហ៍មុនមានករណីលើកឡើងតែមួយគត់គឺអ្នកដែលទទួលបានការគ្រប់គ្រង ដែលបានបង្កើតឡើងដោយអតីតប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាក់អូបាម៉ាជនអន្តរប្រវេសន៍គ្មានក្រដាសស្នាមប្រហែល7សែន5ម៉ឺននាក់ដែលបានត្រូវគេយកមកកាន់សហរដ្ឋអាមេរិកជាកូនក្មេងដែលគេស្គាល់ថាអ្នកសុបិនដែលអាស្រ័យលើកម្មវិធីនេះដើម្បីរស់នៅនិងធ្វើការនៅក្នុងសហរដ្ឋអាមេរិកដោយគ្មានការភ័យខ្លាចនិរទេសត្រឡប់ទៅកាន់ប្រទេសខ្លួនវិញ កម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងពីនេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា